3អគ្គិសនីកៅអី2ជួរខ្នាតខ្សែ L ពេញខ្នាតបងបងណាដបូស៊ីនមកពីខាងរោងចក្រតតែម្ដងរៀបចេញទៅមួយគ្រឿងទៀតហើយអានេះគឺជា model C800 Plus គឺជា model ចុងក្រោយស៊េរីឆ្នាំ2026ផ្ទាល់តែម្ដង model នេះគឺស្អាតខ្លាំងណាស់បងបងអាចមើលបានជាមួយនឹងទឹកថ្នាំចាសាច់កែបសាច់ពូកតួអីនៃកង់គឺស្អាតខ្លាំងហ្មងបងបងអាចមើលជាក់ស្ដែងក្នុងរូបថតនេះផ្ទាល់តែម្ដងនេះវីដេអូដែលខ្ញុំថតស្ដែងស្ដែងចាអត់មានដាក់ filter អត់មានដាក់ពណ៌អីទេបងបងឃើញពណ៌គេឡើងភ្លឺឆ្វាច់តែម្ដងហើយសាច់ពូកសាច់អីគឺសុទ្ធតែអាវ៉ាន់ដែលយើងកំងផ្ទាល់ពីខាងរោងចក្រអញ្ចឹងធានាជូនទៅលើគុណភាពចាទំនុកចិត្តជូនបងបងផ្ទាល់តែម្ដងធានាអគុយ6ខែនិងសេវាកម្មជួសជុលមួយឆ្នាំពេញហើយសំខាន់ឥឡូវនេះគឺយើងកំពុងតែមាន promotion free សេវាកម្មដឹកជូន25ខេត្តក្រុងហើយតម្លៃគេគឺត្រឹមតែ900ជាងឯងបងបងតម្លៃល្អខ្លាំងមែនតើហ្មងណាបងបងអាចមើលបានណាចាអឺហើយអានេះវិញគឺ model ចុងក្រោយនៃប្រភេទកៅអីពីរជួរខ្នាតដំបូងស្រាប់នេះតែម្ដងបងបងអាចមើលលើទីផ្សារបានជាមួយនឹងទឹកថ្នាំពួកអីគឺកម្រមានទេអញ្ចឹងបងបងដែលគាត់ត្រូវការអីអាច chat ជួប page បានតើបានមានក្នុង stock មកដល់ទាំងពីរសាខាមកសាខាទី1តាមបណ្ដោយផ្លូវ2.1ឆ្ពោះទៅកាន់ប៉េរ៉ូស៊ីទៅមុខ AMK និងសាខាទី2តាមនៅជិតបរិភពថ្មីឈុកវាម2ព័ត៌មានបន្ថែម chat ជួប page ឬក៏លេខទូរស័ព្ទដែលមានផ្ទាល់ក្នុងវីដេអូអរគុណច្រើនកង់យកទៅប្រើហេងហេង។